រដ្ឋបាលសាលារាជធានីភ្នំពេញកំពុងចាក់ដីរៀបចំបង្កើតឧទ្យានជាតិទំហំ75ហិកតានៅបឹងតាម៉ុក រដ្ឋបាលសាលារាជធានីភ្នំពេញបាននឹងកំពុងចាក់ដីលុបបឹងតាម៉ុកទំហំ75ហិកតាដើម្បីរៀបចំនិងបង្កើតជាឧទ្យានជាតិរាជធានីភ្នំពេញក្រោមការទទួលបានការអនុញ្ញាតពីសំណាក់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជារួមជាមួយនឹងបង្កើតឲ្យមានពិភពបៃតងដោយការត្រៀមកូនឈើដាំរហូតដល់ប្រមាណ100,000ដើមអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងបានបញ្ជាក់ឲ្យដឹងនៅរសៀលថ្ងៃទី14ខែមីនាឆ្នាំ2021កន្លងមកថារាជរដ្ឋាភិបាលកម្ពុជាកាលពីខែមីនាឆ្នាំ2020កន្លងទៅបានសម្រេចយល់ព្រមដល់ទីបឹងតាម៉ុកទំហំ75ហិកតាស្ថិតនៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញប្រគល់ឲ្យសាលារាជធានីភ្នំពេញដើម្បីរៀបចំបង្កើតជាសួននិងឧទ្យានធម្មជាតិសាធារណៈនៅក្នុងរាជធានីភ្នំពេញលោកបានបន្តថាពេលនេះយើងបានចាក់ដីលុបបំពេញនិងពាត់ទីតាំងគម្រោងដែលនឹងត្រូវរៀបចំបង្កើតឧទ្យានជាតិរាជធានីភ្នំពេញដែលមានទំហំ75ហិកតាបានចិត្តរួចរាល់ហើយលោកបន្តថាប៉ុន្តែនៅមិនទាន់អាចកំណត់ពេលវេលាជាក់លាក់ក្នុងការចាប់ផ្ដើមបើកការដ្ឋាននៅឡើយនោះទេដោយសារតែបញ្ហានៃជំងឺ COVID កំពុងតែរាតត្បាតពេលនេះត្រូវប្រយុទ្ធជាមួយ COVID ហើយត្រៀមថវិកាសម្រាប់ប្រើប្រាស់បន្ទាន់ក្នុងការអនុវត្តជាក់ស្ដែងទប់ស្កាត់ការរាលដាលនៃជំងឺឆ្លង COVID សិនលោកឃួងស្រេងបានបញ្ជាក់ឲ្យដឹងថានៅក្នុងការរៀបចំបង្កើតជាឧទ្យានជាតិដ៏ធំប្រចាំរាជធានីភ្នំពេញមួយនេះក៏មានការរៀបចំបង្កើតជាសួនច្បារនៃពិភពបៃតងផងដែរដោយមានការត្រៀមជាកូនឈើសម្រាប់ដាំនៅក្នុងបរិវេណចំនួន100,000ដើមហើយបច្ចុប្បន្នកូនឈើដែលត្រៀមដាំដុះក៏ដុះលូតលាស់ល្អធំធំរួចរាល់ហើយដែរពោលគឺនៅរងចាំតែពេលចាប់ផ្ដើមអនុវត្តតែប៉ុណ្ណោះ។